ប្រពន្ធទី1របស់មីយើងជាស្ត្រីម្នាក់នៅក្មេងមានរូបឆោមឡោមពណ៌ល្អនេះរូបសម្បត្តិគឺល្អមែនទែនប៉ុន្តែចរិយាសម្បត្តិអន់មីយើងរស់ជាមួយប្រពន្ធដើមដែលជានារីមានរូបភាពឆោមឡោមពណ៌ល្អហ្នឹងណាមីយើងក្រីក្រណាស់ ចា ជាអ្នកដើរជញ្ជាត់ត្រីតាមមាត់កំពង់ផែអ្នកខ្លះគាត់មើលប៉ុណ្ណឹងក៏អត់បានពិចារណាតើអ្នកនិពន្ធអ្នកនិទានទៅទេព្រោះត្រីបើកពឹសអីវានៅក្បែរកំពង់ផែមិនកំពង់ផែកំពង់ផែមនុស្សវាចេញចូលហូបចុកអីវាធ្លាក់ចំណីអញ្ចឹងត្រីកពឹសទៅស៊ីនោះអញ្ចឹងមាយើងជាត់អាហ្នឹងជាត់បានកពឹសបានត្រីឲ្យទៅពុនពុនចាក់ដាក់កជើកជើវាធ្លុះ ចា ជាត់ប្រមាណទៅវាអស់ធ្លាក់អស់ទៅចុងបញ្ចប់នៅសល់មួយឈ្នាងពីរឈ្នាងហ្នឹងបានមកទូដៃហ្នឹងយកទៅហូបមិញគ្រប់ហើយឆ្លោះតោះតេងគ្នាពេញនៅនឹងផ្ទះនេះអ្នកភូមិអ្នកស្រុកនៅក្បែរហ្នឹងគេធុញមាយើងឃើញទេបងប្អូនញាតិមិត្តញាតិព្រៀងលៀនអីគេថាំងធុញណាអានោះស្គាល់ពាក្យនេះឃើញទេញាតិព្រៀងលៀនញាតិមិត្តពេលមួយសំពៅដែលរកស៊ីផ្លូវឆ្ងាយទៅមកចតនឹងកំពង់ផែហ្នឹងប្រពន្ធនាយសំពៅជានារីម្នាក់ដែលមានចរិយាសម្បត្តិល្អពាក្យខ្មែរយើងថាមានលក្ខមានលក្ខគ្រប់លក្ខណៈសម្បត្តិនាងមិនមែនជានារីស្អាតទេមិនមែនជានារីដែលនៅក្មេងទេមានវ័យចំណាស់បន្តិចហើយនាងក៏ឃើញនាងតោះភ្នែកពេកនាងប្រាប់មកប្រពន្ធមាយើងជានារីស្អាតក្មេងនេះថានាងហើយនាងមិនកុំយកស្មៅចុកប្រជើងទៅប្តីខំប្រឹងជញ្ជាត់ហើយវារបូតវាទៅអស់ហើយរកប៉ុណ្ណាក៏អត់សល់ដែរនាងនេះខឹងលោឡាថាឲ្យរហូតដល់នាយសំពៅជាប្តីខ្លួននោះចេញមកវិញស្រឡាញ់ប្រពន្ធមាយើងឃើញក្មេងឃើញស្អាតស្ដីឲ្យប្រពន្ធខ្លួនឯងចង់បញ្ចប់ក៏ប្រពន្ធមាយើងដូរប្រពន្ធគ្នាហើយមាយើងអ្នកក្រីអ្នកក្រមិនហ៊ានមួយនាយសំពៅណាមួយក៏ដឹងថាប្រពន្ធមិនបានព្រមបែកពីប្តីទេព្រោះជាប្តីប្រពន្ធដែលស្មោះត្រង់មួយគ្នាប៉ុន្តែនារីដែលស្អាតទៅរូបសម្បត្តិវាខ្វះអត្តតម្លៃនៃចរិយាសាស្ត្ររបស់ខ្មែរនេះខ្វះជានារីគ្រប់លក្ខនេះគាត់ព្រមដូរជាមួយនាយសំពៅឃើញនាយសំពៅមានឃើញរឿងហ្នឹងដែលគាត់ចង់ឲ្យតម្លៃទៅលើស្ត្រីពីរនាក់មួយរូបសម្បត្តិល្អតែមួយទៀតប្រកបដោយគុណធម៌ល្អចរិតលក្ខណៈសម្បត្តិរបស់ខ្មែរវប្បធម៌ខ្មែរឲ្យតម្លៃទៅលើគុណសម្បត្តិលៃសម្បត្តិឬចរិយាសម្បត្តិមិនឲ្យតម្លៃលើរូបសម្បត្តិទេ ចា គេនេះមាយើងថាអញ្ចឹងទៅនាយសំពៅព្រមដូរនាងនេះក៏ព្រមដូរអរគុណហើយខ្ញុំក៏ចង់លើករឿងព្រេងមួយដែលឆ្លុះបញ្ចាំងអំពីទំនៀមទម្លាប់អំពីផ្នត់គំនិតរបស់ជនជាតិខ្មែរដែលជនជាតិខ្មែរគោរពមេវាមិនឲ្យតម្លៃទៅលើស្ត្រីវាមិនឧទាហរណ៍រឿងមាយើងរឿងមាយើងជារឿងមួយល្អណាស់ដែលឆ្លុះបញ្ចាំងអំពីប្រពៃណីអំពីទំនៀមទម្លាប់អំពីជីវភាពនៃការរស់ស៊ីរបស់ខ្មែរយើងឃើញវានិយាយពីកំពង់ផែនិយាយពីសំពៅដែលចេញទៅរស់ស៊ីនៅបរទេសឆ្ងាយនិយាយពីការលក់ដូរជួញដូរខ្លឹមច័ន្ទខ្លឹមពាក់គ្រឹស្នាអីទេពរូអីមានតាំងពីសម័យនោះ ចា មាយើងបង្ហាញអំពីតម្លៃរបស់ស្ត្រីគេនេះនៅក្នុងរឿងមាយើងហ្នឹងគេបង្ហាញពីស្ត្រីពីរនាក់ដែលជាប្រពន្ធរបស់មាយើងប្រពន្ធទី1របស់មាយើងជាស្ត្រីម្នាក់នៅក្មេងមានរូបឆោមឡោមពណ៌ល្អនេះរូបសម្បត្តិគឺល្អមែនទែនប៉ុន្តែចរិយាសម្បត្តិអន់មាយើងរស់ជាមួយប្រពន្ធដើមដែលជានារីមានរូបភាពឆោមឡោមពណ៌ល្អហ្នឹងណាមាយើងក្រីក្រណាស់ ចា ជាអ្នកដើរជញ្ជាត់ត្រីតាមមាត់កំពង់ផែអ្នកខ្លះគាត់មើលប៉ុណ្ណឹងក៏អត់បានពិចារណាតើអ្នកនិពន្ធអ្នកនិទានទៅទេព្រោះត្រីបើកពឹសអីវានៅក្បែរកំពង់ផែមិនកំពង់ផែកំពង់ផែមនុស្សវាចេញចូលហូបចុកអីវាធ្លាក់ចំណីអញ្ចឹងត្រីកពឹសទៅស៊ីនោះអញ្ចឹងមាយើងជាត់អាហ្នឹងជាត់បានកពឹសបានត្រីឲ្យទៅប្រពន្ធប្រពន្ធចាក់ដាក់កជើកជើវាធ្លុះ ចា ជាត់ប្រមាណទៅវាអស់ធ្លាក់អស់ទៅចុងបញ្ចប់នៅសល់មួយឈ្នាងពីរឈ្នាងហ្នឹងបានមកទូដៃហ្នឹងយកទៅហូបមិញគ្រប់ហើយឆ្លោះតោះតេងគ្នាពេញនៅនឹងផ្ទះនេះអ្នកភូមិអ្នកស្រុកនៅក្បែរហ្នឹងគេធុញមាយើងឃើញទេបងប្អូនញាតិមិត្តញាតិព្រៀងលៀនអីគេថាំងធុញណាអានោះស្គាល់ពាក្យនេះឃើញទេញាតិព្រៀងលៀនញាតិមិត្តពេលមួយសំពៅដែលរកស៊ីផ្លូវឆ្ងាយទៅមកចតនឹងកំពង់ផែហ្នឹងប្រពន្ធនាយសំពៅជានារីម្នាក់ដែលមានចរិយាសម្បត្តិល្អពាក្យខ្មែរយើងថាមានលក្ខមានលក្ខគ្រប់លក្ខណៈសម្បត្តិនាងមិនមែនជានារីស្អាតទេមិនមែនជានារីដែលនៅក្មេងទេមានវ័យចំណាស់បន្តិចហើយនាងក៏ឃើញនាងតោះភ្នែកពេកនាងប្រាប់មកប្រពន្ធមាយើងជានារីស្អាតក្មេងនេះថានាងហើយនាងមិនកុំយកស្មៅចុកប្រជើងទៅប្តីខំប្រឹងជញ្ជាត់ហើយវារបូតវាទៅអស់ហើយរកប៉ុណ្ណាក៏អត់សល់ដែរនាងនេះខឹងលោឡាថាឲ្យរហូតដល់នាយសំពៅជាប្តីខ្លួននោះចេញមកវិញស្រឡាញ់ប្រពន្ធមាយើងឃើញក្មេងឃើញស្អាត ស្ដីឲ្យប្រពន្ធខ្លួនឯងចង់បញ្ចប់ក៏វល់នាយយើងដោប្រពន្ធគ្នាហើយនាយយើងអ្នកក្រីអ្នកក្រមិនហ៊ានមួយនាយសំពៅណាមួយក៏ដឹងថាប្រពន្ធមិនមិនព្រមបែកពីប្តីទេព្រោះជាប្តីប្រពន្ធដែលស្មោះត្រង់មួយគ្នាប៉ុន្តែនារីដែលស្អាតទៅរូបសម្បត្តិវាខ្វះតម្លៃនៃចរិយាសាស្ត្ររបស់ខ្មែរនេះខ្វះជានារីគ្រប់លក្ខនេះគាត់ព្រមដោជាមួយនាយសំពៅឃើញនាយសំពៅមានឃើញរឿងហ្នឹងដែលគាត់ចង់ឲ្យតម្លៃទៅលើស្ត្រីពីរនាក់មួយរូបសម្បត្តិល្អតែមួយទៀតប្រកបដោយគុណធម៌ល្អចរិតលក្ខណៈសម្បត្តិរបស់ខ្មែរវប្បធម៌ខ្មែរឲ្យតម្លៃទៅលើគុណសម្បត្តិតម្លៃសម្បត្តិឬចរិយាសម្បត្តិមិនឲ្យតម្លៃលើរូបសម្បត្តិទេគេនេះមាយើងថាអញ្ចឹងទៅនាយសំពៅព្រមដោនាងនេះក៏ព្រមដោប្រពន្ធនាយសំពៅវាហួសចិត្តប្តីចាប់ដៃនារស៊ីតាំងពីគ្មានអីមួយគ្នាបានទ្រព្យសម្បត្តិប៉ុណ្្នឹងហើយតែទីបានឃើញគេស្អាតយកគេនាងចោះចេញពីខ្លួនមកចោះចេញពីសំពៅអត់យកទ្រព្យសម្បត្តិទាំងអស់យកមកដល់ក៏យកកជើនេះចុកសម្បត្តិយកស្មៅចុកចិត្តទៅមាយើងក៏ជាត់ត្រីជាត់កពើឲ្យទៅបានកាចកជើទៅគេនិយាយអត់ត្រូវតាពេញកាចជើត្រឡប់ទៅផ្ទះវិញដល់ផ្ទះវិញឲ្យធ្លាប់ប្រពន្ធដើមនោះស្អីរូបស្អាតអត់ចេះធ្វើអីទេដល់ផ្ទះដីធ្វើមិនដឹងមាយើងក៏ឆ្លោះខ្លោះក្លែងគ្នាផ្អើលពេញភូមិវិញសោះតែនារីគ្រប់លក្ខនេះទៅដល់ផ្ទះភ្លាមក៏សួរប្តីឯណាឆ្ងានណាឆ្នាំងណាស្អីឯណាញាតមិត្តញាតព្រៀងលៀនយើងឃើញពាក្យថាញាតព្រៀងលៀនគឺញាតមិត្តនៅចិត្តខាងមិនមែនជាសាច់ញាតិទេដល់ញាតមិត្តជាសាច់ញាតិគេទេយើងចង់ដឹងពាក្យខ្មែរយើងទៅមើលរឿងនីតិហ្នឹងអាហ្នឹងពាក្យខ្មែរមកសុទ្ធបាទនាងជានារីគ្រប់លក្ខឃើញនាងចេះគិតគូសពបែបយ៉ាងចាប់ត្រីចាប់កពឹសដាក់ជាដុំចំណែកទៅទៅយកឲ្យប្តីទៅជូនញាតមិត្តញាតព្រៀងលៀនអត់មានជួសតោះតែគ្នាប្តីយកទៅជូនបាននាងចាប់ឆ្នាំងរងកយកមកដាំបាយដល់នាងមើលអស់វាសិតតែឈើក្រាំពាក់ក្រាំច័ន្ទគឺស្នាទេព្រូសិតឈើល្អល្អយកមកដុតនាងអត់ដុតនាងទៅកោមដុំទៅក៏តិចឈើយកមកដុតមាយើងមកដល់វិញថាអូនឯងមិនកុំយកឈើនឹងអស់ដុតទៅហ៊ីមិនបានទេសត្វឈើមានតម្លៃហើយបងបងឃើញណាយកមកដល់គាត់ថាអេព្រៃមកដល់ដុតហ្នឹងសិនទៅកាប់អត់ទេຕົកហើយទៅកាប់យកមកបើអ្នកណាដុតប្រមូលទិញទាំងអស់គេបង្ហាញថាម៉េចមិនត្រឹមតែមានចរិយាសម្បត្តិតែមានគុណធម៌មានចំណេះដឹងឃើញនារីនឹងមានចំណេះដឹងការដើររស់ស៊ីឆ្លងទ្វីបស្គាល់ពីវត្ថុមានតម្លៃស្គាល់ពីអីទាំងអស់អញ្ចឹងដែលគេឲ្យតម្លៃលើស្ត្រីនឹងគឺស្ត្រីមានគុណសម្បត្តិច្រើនណាស់ផ្ទះធំសំណុកត្បិតភរិយាជាជាទស្សនវិជ្ជាមួយរបស់ខ្មែរសម្បើមឃើញគ្រាន់តែនារីជាប្រពន្ធគ្រប់លក្ខមិននៅធ្វើឲ្យមាយើងពីបរោះកំសត់ក្រីក្រលំបាកតោកយ៉ាខ្លាយទៅជាអ្នកមានខ្ពង់ខ្ពស់តែខ្លាយជាអ្នកមានអ្នកខ្ពង់ខ្ពស់តើមាយើងដីតម្រុនទេអត់ទេនាងបានអប់រំប្តីថាឲ្យទៅហាត់ប្រានហាត់អីដល់ទៅជៀសពេចជំងឺអត់ប្រឹងរត់ប្រឹងអីព្រោះនាងដឹងថ្ងៃក្រោយប្តីបានទៅជឿនឹងព្រះមហាក្សត្រព្រោះធម្មតាកាលណាយើងមានទ្រព្យសម្បត្តិមានអីទៅវាមានពងបំបត្តិអ្នកធំអ្នកតូចគេរកថ្ងៃក្រោយមាយើងបានទៅជួបនឹងព្រះមហាក្សត្រមែននេះដោយការគិតទុករបស់នាងនាងខ្ចប់បាយដាក់អប់ស្លឹកអីចេកមានត្រីមានអីកំពុងអប់ទឹកត្រឹមត្រូវឲ្យប្តីយកទៅទៅព្រះជាលោកដេញបាញ់សត្វលោកសបាយពេលលោកមិនខ្វល់រឿងឯណាទៅបាត់ឯងបាត់ទៅអ្នកយកបាយយកទឹកអាមាតទៅមានតន់ណាមានមីយើងហូតតន់ដល់ទៅព្រះអង្គឃ្លានដល់ស្ងោយមានអីស្ងោយនៅកណ្ដាលព្រៃអាមាតយកអត់តន់ដល់ឃ្លានហើយមកហើយអញក៏ស៊ីដែរអេព្រះអង្គគេលោកមិនអទេអត់ទេកុំគិតល្អមកអញស៊ីអញឃ្លានហើយដល់ទៅព្រះអង្គសោយទៅពាក្យខ្មែរយើងឃ្លានឆ្ងាញ់ស្រឡាញ់ល្អហើយរបស់តែប្រពន្ធមីយើងធ្វើឲ្យវាល្អព្រោះនាងធ្លាប់ដើរបកទៅក្រៅប្រទេសស្គាល់វាបបរស់នៅដល់ចឹងព្រះអង្គសោយទៅព្រះអង្គឃ្លានផងព្រះអង្គនិយាយបើស្ងោយហើយនេះល្អជាងអញទៀតដល់ទៅផឹកទឹកវាឆ្ងាញ់ទៀតបាទនឹកឃើញរឿងមីយើងប្រពន្ធមីយើងប្រកែហើយលោកក៏ធ្លុយមកថាម៉េចចាំអញសោយអីហើយអញនិយាយរឿងណាស្ដាប់ដល់សោយផឹកទឹកអីហើយទៅងុយព្រះអង្គក៏ផ្ទុំទៅអរុបអរិយអ្នកតានៅដើមឈើនោះចង់ស្ដាប់ដល់ចង់ស្ដាប់ដូចចាំស្ដាប់ទៅព្រះជាលោកផ្ទុំបាត់ទៅព្រោះធម្មតាជាស្ដេចមានគឺខ្លាយអាណាភ្លេចគិតអាពាក្យខ្លួនឯងបាត់អាពាក្យសត្វអរុបអរិយអ្នកតាខឹងលោកស្រីឃើញអរុបអរិយអ្នកតាស្អីអាហ្នឹងឯងជាវប្បធម៌ដើមខ្មែរជាសាសនាជាជំនឿដើមរបស់ខ្មែរជំនឿប្រលឹងចាទៅតាមនោះណាឬក៏ជំនឿជីវចលនឹងឯងព្រលឹងហ្នឹងឯងអានេះរបស់ខ្មែរឃើញក្នុងរឿងវាយើងបង្ហាញទិដ្ឋភាពគ្រប់ទាំងអស់តាំងពីតម្លៃស្ត្រីតាំងពីវប្បធម៌តាំងពីកិរិយាមារយាទខាងណាធ្វើជាល្មើរបៀបម៉េចអរុបអរិយអន្តាខឹងព្រោះស្ដេចយាយភូនអញ្ចឹងក៏គិតថាអេអញនឹងសម្លាប់ស្ដេចហ្នឹងឯងងើបពីដីធ្វើឲ្យមេឈើបាក់ងំមាយើងចេះស្ដាប់ភាសាហ្នឹងបើសម្លាប់ឯងមិនបានទេចូលដល់វាំងអញទៅវាយបាក់ខ្លោងទ្វារវាំងហើយងំ បើមិនបានទៀតអញទៅក្លែងខ្លួនចំពោះចឹកសម្រាប់ឯងមេយើងឃើញព្រះអង្គទៅឡើងហើយទាញព្រះអង្គចេញភ្លាមព្រះអង្គខឹងយីអានេះហ៊ានមកទាញអញไปប្រាស់អញ្ចឹងគ្រាន់តែខឹងអីទេមិនឈឺស្រាក់មកចំកន្លែងហ្នឹងមែនព្រះអង្គក៏បាត់ខឹងអីកុំទៅវាអញងាប់បាត់ព្រះអង្គក៏ឡើងសេះអីផាយមករាជវាំងវិញអញ្ចឹងចូលមកដល់ខ្លោងទ្វាររាជវាំងមេយើងវាយសេះសេះសៃតៃវាយគូឆេះផាំងសេះផ្លោះផុតទៅស្ដេចខឹងអូប៉ុន្តែក្រោយមកឃើញអាខ្លោងទ្វារឃើញធ្នឹមរាជវាំងវាធ្លាក់មកបើនៅងាប់បាត់ហើយគេគុណសម្បត្តិរបស់មេយើងផ្ទុំយប់ឡើងពោះវាតំណែងខ្លួនមេយើងអត់ទៅណានឹងអង្គុយចាំមើលមកមេយើងកាប់ពោះនឹងពីដាច់ទៅឈាមវាស្រក់ទៅលើសុដន់ព្រះមហេសីយកដៃទៅប៉ះពាល់មកទៅវាមើលងាយចឹងក៏យកណាតលិតព្រះមហាក្សត្រងើបឃើញយីអានេះបំពេញចោលទោសពេញវាំងក៏បញ្ជាឲ្យអាមាត្យយកចេញទៅសម្លាប់ទាំងកដាលទៀតឃើញវាខុសនឹងច្បាប់ទេព្រោះក្នុងរាជវាំងយប់អត់អាចយកសម្លាប់បានតលតែមានពលឺច្បាស់បានយកឲ្យសម្លាប់បានតែនាយយាមទ្វារទាំង4នេះមិនព្រះមហាក្សត្រមានអំណាចអត់យកទៅសម្លាប់មិនបានអញ្ចឹងត្រូវតែបើកទ្វារអភិជាយកសម្លាប់ប៉ុន្តែបើគិតតាមអំណាចប្រជាជាតិវាខុសច្បាប់ប្រត់ព្រោះតើមានពលឺបានយកចេញបានអញ្ចឹងនាយទ្វារដែលជាមនុស្សចេះដឹងណានាយទ្វារក៏នៅទៀនរឿងពោះនឹងស្កាហ្នឹងនាយទ្វារទិសមួយទៀនរឿងមួយចប់ទៅទៅទ្វារមួយទៀតនាយទ្វារទិសមួយទៀតនាយទៀនរឿងមួយទៀតចប់ទៅទ្វារមួយទៀតនាយទៀនរឿងមួយងំតែ4ទ្វារហ្នឹងនាយទៀនចប់ភ្លឺល្មមដល់ភ្លឺព្រះអង្គតើឡើងបានឃើញចំពោះស្លាប់នៅក្រោមខែតាមពិតមានយើងជួយអីតាអអាមាទៅហៅគេយកពេជ្រគេទៅវិញបើអ្នកជាទ្វារមិនឆ្លាតណាមិនប្រកែមិនរករឿងវិធីដោះស្រាយយករឿងមកនិទានរឿងទាំងនិទានទាំងបានសេដ្ឋកិច្ចមិនច្បាប់ហ្នឹងឯងដែលអ្នកនិទានអ្នកឯងស្គាល់ពីច្បាប់អញ្ចឹងច្បាប់ខ្មែរវាទៅតាមប្រពៃណីរបស់ខ្មែរច្បាប់វាកើតពីណាវាកើតពីទំនៀមទម្លាប់ប្រពៃណីហ្នឹងឯងបើខ្ញុំធ្លាប់សិក្សាច្បាប់ดี๋ยวនេះខ្ញុំដឹងតែច្បាប់មានវិវត្តវាមិនក៏ដូចជាសង្គមនោះច្បាប់វាកើតតែតាមចោលអាចោលលួចអាចច្បាប់វាកើតតាមអស់គ្នាអញ្ចឹងទាំងអស់គ្នាទាំងចៅក្រមទាំងអ្នករស់ស៊ីទាំងគ្រូបង្រៀនការសិក្សាវាអត់ចប់ទេហើយប៉ុន្តែយើងត្រូវមើលអវប្បធម៌ប្រពៃណីរបស់ខ្មែរដូនតាខ្មែរគោរពលើស្ត្រីឲ្យតម្លៃលើស្ត្រីព្រោះស្ត្រីជាមេអញ្ចឹងហើយបើខ្លួនតង់ធ្វើជាមេដឹកនាំគេខ្លួនត្រូវគិតមុនគេកតាសុចរិតភាពកតាគុណធម៌តើគ្នារស់នៅក្រុមយើងគ្នារងាប៉ុណ្ណាបើយើងម៉ងម៉ាំងយើងធ្វើខុសដៃយកដៃខុសជើងយើងយើងមិនអប់រំចេះដូនតាខ្មែរតែងអប់រំទៅលើអ្នកធំធ្វើម៉េចឲ្យមានសេចក្តីសន្តោសប៉ុន្តែសន្តោសត្រូវគិតឲ្យច្បាប់ហើយធ្វើខុសច្បាប់អត់បានទេត្រូវតែទទួលវិន័យច្បាប់រឿងមេយើងនេះធំណាស់រឿងហ្នឹងមានតែពាក្យសម្រាយផងពាក្យកាផងវាល្អណៃណងមែនទេអាហ្នឹងហើយដែលខ្ញុំគិតថានៅក្នុងប្រព័ន្ធអប់រំយើងយើងគួរតែគិតដល់អ្វីដែលជាចំណេះដឹងដែលដូនតាយើងបន្សល់ទុកឲ្យយើងយើងរៀបចំតើឲ្យក្មេងៗយើងទទួលការអប់រំវាម៉េចមនុស្សវាកើតឡើងមានចរិតខូចតាំងពីដើមតាំងពីកំណើតប៉ុន្តែការអប់រំទេដែលធ្វើឲ្យមនុស្សជាផុតពីការខូចខាលហ្នឹងនៅជប៉ុនគេមិនបង្កើតអ្នកបោះសម្រាមទេគេអប់រំមនុស្សកុំឲ្យបោះសម្រាមគេមិនបង្កើតអ្នកបោះសម្រាមទេតែគេអប់រំមនុស្សកុំឲ្យបោះសម្រាមចោលដោយចុងបញ្ចប់អត់មានសម្រាមយើងសប្តាហ៍យើងខំបង្កើតអីឡើយតែបើយើងអត់អប់រំមនុស្សទេអត់ទៅរួចខ្ញុំឲ្យឧទាហរណ៍មួយទេលោកស្រីចាលោកគ្រូសំជិនផ្សោតនៅឯកញ្ចេះការចាប់ផ្សោតការធ្វើឲ្យផ្សោតងាប់អ្នកណាអ្នកភ្នំពេញអ្នកបាត់ដំបងអ្នកស្វាយរៀងវៀតណាមអ្នកកញ្ចេះហ្នឹងមិនបានគាត់ចាប់គាត់អត់មានការអប់រំគាត់ទៅត្រីមិនចាប់វាមិនអញចាប់ត្រីតែផ្សោតវាជាប់មកងាប់ទៅអញ្ចឹងដើម្បីធ្វើម៉េចកុំឲ្យងាប់សោតឲ្យយើងទៅដាក់អ្នកថែរក្សាអ្នកការពារដាក់យួនកាអាអ្នកថែរក្សានោះចាប់ទៀតអញ្ចឹងបើយើងអប់រំប្រាប់គាត់វិញឲ្យគាត់យល់ដឹងឲ្យគាត់មានចំណេះដឹងវិញតែបងឯងទៅចាប់សោតរាល់ថ្ងៃហ្នឹងបើឲ្យចាប់ត្រីរាល់ថ្ងៃមួយថ្ងៃបងឯងរកបានប៉ុន្មានអ្នកនេសាទមួយថ្ងៃរកបាន40000ឥឡូវបងឯងគុំទៅចាប់ត្រីហ្នឹងវិញងាប់ដល់សោតបងឯងយកទូកបងឯងដឹកភ្ញៀវបងឯងបានតែ30000មិនតិចមែនអា30000តិចទេប៉ុន្តែប្រពន្ធបងឯងនៅផ្ទះធ្វើអីអាស្រ័យក្រោយផ្ទះបងឯងមិនកាប់ធ្វើកាឡានលក់បងឯងមកលក់កាឡានមួយថ្ងៃបានប្រហែល40000ហើយបើអត់មានទេសចរទៅបងឯងមានកាឡានលក់ឯណាលក់ខ្មោចអត់ចេកក្រោយផ្ទះបងឯងប្រពន្ធបងឯងមិនកាប់ធ្វើចេកអាំងលក់សំចេកលក់មានភ្ញៀវទេសចរទៅស្អីស្រាប់សោតដូច្នេះអាហ្នឹងលក់សំអាំងលក់ចេកអាំងហ្នឹងបាន20000ទៀតដែរសរុបប្រហែលជិត100000ហើយចុះបងឯងតាមបន្លែបកាហ្នឹងសន្តាគារទាំងអង្គគេទិញបន្លែបងឯងយកទៅធ្វើម្ហូបធ្វើអីអាហ្នឹងវាមិនបានកម្រៃពីហ្នឹងដល់គាត់មានចំណេះដឹងអញ្ចឹងគាត់ថែរក្សាអផ្សោតក្នុងខ្លួនគាត់ មិនចាំបាច់ពឹងអនុរិយណាទេប្រជាជនក៏ឆ្លល់ផលប្រយោជន៍វាគាត់ថែរក្សាអញ្ចឹងកត្តាដែលសំខាន់ដើម្បីការពារអាហ្នឹងត្រូវឲ្យមនុស្សស្គាល់តម្លៃហ្នឹងខ្ញុំឧទាហរណ៍ផ្ទាំងសិលាចារឹកមួយផ្ទាំងនៅលើដីកសិករម្នាក់ដែលអត់មានសមត្ថភាពលោកស្រីជឿមើលទៅសុំទិញផ្ទាំងថ្មហ្នឹងខ្ញុំជូនពូខ្ញុំឲ្យ50ដុល្លារវាឲ្យអូនយកតាអញរត់ដីដើមចេកផងណាគាត់អត់មានចំណេះដឹងប៉ុន្តែលោកស្រីថាទៅសួរទិញប៉ះបញ្ញវន្តមើលសុំទិញផ្ទាំងថ្មម្ដុំហ្នឹងខ្ញុំឲ្យ50ចុង50មែនអានេះអាហ្នឹងសិលាចារឹកណាអានេះជូន100ហីជូន100មែនអានេះជូន10000ជូន1លានទៀតក៏ទៅបានវាស្មើនឹងសម្បត្តិបេតិកភណ្ឌរបស់ជាតិ បណ្ដាញ ស្មើនឹងមរតករបស់ជាតិខ្ញុំឧទាហរណ៍ទាំងសិលាចារឹកមកកាន់ឲ្យដឹងថានេះមនុស្សចេះសរសេរអក្សរតាំងពីហ្នឹងដឹងព្រំដែនខ្មែរដល់ហ្នឹងដឹងប្រពៃណីខ្មែរកាន់ពុទ្ធសាសនាតាំងពីហ្នឹងតាំងពីស្រីមារៈមកហ្នឹងអញ្ចឹងសិលាចារឹកផ្ដល់តម្លៃប៉ុន្មានវាដោយសារអីដោយសារការអប់រំលោកស្រីដែលឮសូរពួកបារាំងលោកសិលាចារឹកគេទេដាប់ផ្សារគេលក់ទេ អត់ទេ អត់មានទេមានតែខ្មែរយើងហ្នឹងអញ្ចឹងអាយើងយកអីទៅអប់រំហ្នឹងយកស្អីទៅថែរក្សាហ្នឹងការអប់រំ ចាលោកគ្រូ ការអប់រំជារឿងសំខាន់ណាស់តាំងពីបង្កើតបង្កើតការថែរក្សាការស្អីអភិវឌ្ឍទាំងអស់វាឆ្លងកាត់ការអប់រំតែការអប់រំត្រូវពិនិត្យមើលការអប់រំវាមានផលពីរអាមួយអប់រំទៅខូចអាមួយអប់រំទៅល្អអាចោក៏វាអប់រំកូនវាដែរវាមិនមែនកូនវាចេះលួចតែដើមណាវាអប់រំដែរអាហ្នឹងក៏អប់រំដែរបើអាហ្នឹងគេមិនហៅឈ្មោះអប់រំទេយកអប់រំក៏អប់រំមនុស្សទៅរកផ្លូវល្អអញ្ចឹងគឺថាប្រយ័ត្នប៉ុន្តែសូមបញ្ជាក់ទៀតថាសម្ដីខ្ញុំនិយាយទៅជួនកាលវាមិនមែនរឿងល្អ100ទី100ទេព្រោះមនុស្សវាចូលចិត្តផ្សេងគ្នាខ្ញុំទៅសើគោគេចូលចិត្តកបីគេថាខ្ញុំនិយាយខុសអាហ្នឹងរឿងធម្មតាខ្ញុំក៏ដឹងខ្លួនខ្ញុំដែរសម្ដីនិយាយទៅមនុស្សមិនទាំងអស់គ្នាមិនគាំទ្រទាំងអស់ទេគេរិះគន់គេអីទៅរឿងធម្មតារបស់គេជារឿងសាធារណៈ ចាលោក ណាអរគុណលោកស្រី គ្រប់អរគុណណាស់លោកគ្រូ